សមត្ថកិច្ចរឹបអូសឈើប្រណិតបានជាង300ដុំពីលំនៅឋានមួយកន្លែងនៅក្នុងស្រុកមេមត់សមត្ថកិច្ចបានឲ្យដឹងថាគេបានរឹបអូសឈើប្រណិតយ៉ាងហោចណាស់ជាង300ដុំកាលពីរសៀលថ្ងៃទី15ខែតុលាឆ្នាំ2015ម្សិលមិញពីក្នុងលំនៅឋានមួយកន្លែងស្ថិតនៅក្នុងភូមិត្បូងវត្តឃុំមេមត់ស្រុកមេមត់តាមសេចក្តីរាយការណ៍បានបញ្ជាក់ថាម្ចាស់ផ្ទះខាងលើមានឈ្មោះលីសុព្រីនមានប្រពន្ធឈ្មោះហួស្រីនិមបានរត់គេចខ្លួនបាត់បន្ទាប់ពីមានការបង្ក្រាបដែលដឹកនាំដោយព្រះរាជអាជ្ញារងអមសាលាដំបងខេត្តត្បូងឃ្មុំលោកទួតវុធានាយសង្កាត់រដ្ឋបាលព្រៃឈើមីមុតបានឲ្យដឹងថាឈើប្រណិតទាំងនោះមានប្រភេទឈើធ្នង់បេងនាងនួននិងក្រញូងជាដើមសរុបចំនួន304ដុំលោកបានបន្តថាបច្ចុប្បន្នឈើទាំងនោះកំពុងតែត្រូវបានរក្សាទុកនៅក្នុងបរិវេណតុលាការដោយមិនទាន់បញ្ជូនទៅឲ្យសមត្ថកិច្ចព្រៃឈើនៅឡើយនោះទេ